នាំគ្រួសារជីទូកឆ្លងទន្លេប៉ះចំកន្លែងទឹកគួចខ្លាំងបណ្ដាលឲ្យលងលិចបាត់ខ្លួនមនុស្ស4នាក់នៅខេត្តស្ទឹងត្រែងមនុស្ស4នាក់មានក្មេងប្រុស2នាក់បានលិចបាត់ខ្លួនចំណែកឯ4នាក់ទៀតជួយសង្គ្រោះបន្ទាប់ពីនាំគ្នាជាក្រុមគ្រួសារជីទូកឆ្លងកាត់ទន្លេមេគង្គតែកាត់ចំកន្លែងទឹកគួចបណ្ដាលឲ្យលិចលង់កាលពីវេលាម៉ោង8ព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2023នៅដងទន្លេមេគង្គចំចំណុចកន្ទុយកោះហានដែលស្ថិតនៅឃុំកោះស្នែងស្រុកបូរីអូស្វាយសែនជ័យខេត្តស្ទឹងត្រែងដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចតាមសមត្ថកិច្ចបានឲ្យដឹងថាមនុស្សដែលបាត់ខ្លួនទាំង4នាក់ទី1មានឈ្មោះសុតមីភេទប្រុសអាយុ56ឆ្នាំទី2ឈ្មោះមីសុគ្រីភេទស្រីអាយុ25ឆ្នាំទី3ឈ្មោះលុយចន្ទ្រាភេទប្រុសអាយុ8ឆ្នាំទី4ឈ្មោះលុយហាត់ភេទប្រុសអាយុ6ឆ្នាំជនរងគ្រោះទាំង8នាក់ជាក្រុមគ្រួសារមានទីលំនៅភូមិកោះកៃឃុំកោះស្នៃស្រុកបូរីអូស្វាយសែនជ័យខេត្តស្ទឹងត្រែងសមត្ថកិច្ចបានបន្តទៀតថាមុនពេលកើតហេតុជនរងគ្រោះទាំង8នាក់នាំគ្នាធ្វើដំណើរតាមទូកម៉ាស៊ីនផ្ទាល់ខ្លួនមួយគ្រឿងមានទាំងអីវ៉ាន់ផងក្នុងគោលបំណងឆ្ពោះទៅភូមិខំហាន់សង្កាត់សាមគ្គីក្រុងស្ទឹងត្រែងដើម្បីប្រកបមុខរបរជាកម្មករលោអិតគណៈដែលធ្វើដំណើរដល់កន្ទុយកោះហានប៉ះចំខ្សែទឹកកំពង់ហូរគួចខ្លាំងបណ្ដាលឲ្យគួចលិចទូកតែម្ដងភ្លាមៗត្រូវបានអ្នកនេសាទឃើញក៏ជួយស្រង់បាន4នាក់ចំណែកឯ4នាក់ទៀតក្នុងនោះមានក្មេងប្រុស2នាក់ត្រូវបានលងលិចទៅក្នុងទឹករីឯទូកវិញបានដាច់របូតធ្លាក់ម៉ាស៊ីនបាត់ហេតុការណ៍ខាងលើត្រូវបានបងប្អូនប្រជាពលរដ្ឋកម្លាំងសមត្ថកិច្ចចេញទៅអន្តរាគមន៍តាមស្វែងរកមនុស្សបាត់ខ្លួនទាំង4នាក់រហូតដល់រសៀលថ្ងៃដដែលនេះនៅមិនទាន់រកឃើញនៅឡើយសូមអរគុណចំពោះការគាំទ្រ Top News